តែតន្តិនឹងជំងឺគ្រុនចាញ់វិញម្ដងបាទលោកនាងកញ្ញាជាទីមេត្រីសម្រាប់តែនៅក្នុងខែកញ្ញានេះតែម្ដងគឺក្រមជំនាញនិងក្រមវិភាសាអំពីសហប្រតិបត្តិការឆ្លងដែនប្រយុទ្ធនឹងជំងឺគ្រុនចាញ់បាទនេះគឺជាអ្វីដែលក្រមជំនាញបានបញ្ជាក់ហើយក្រមមន្ត្រីមជ្ឈមណ្ឌលជាតិប្រយុទ្ធ នៅក្នុងរបាយការណ៍មួយរបស់ប្រធានមជ្ឈមណ្ឌលជាតិប្រយុទ្ធនឹងជំងឺគ្រុនចាញ់ប៉ារ៉ាសេតាសាសនិងបាណុកតាសាសនៃក្រសួងសុខាភិបាលក៏បានបង្ហាញថានេះគឺជាការប្រជុំប្រចាំឆមាសនៅក្នុងក្របខ័ណ្ឌគម្រោងប្រយុទ្ធនិងបង្ការជំងឺគ្រុនចាញ់ដែលអនុវត្តនៅ3ប្រទេសបាទរួមមានកម្ពុជាថៃមីយ៉ាន់ម៉ារយៈពេល5ឆ្នាំគឺចាប់ពីឆ្នាំ2011រហូតដល់ឆ្នាំ2014ដែលថាវិការសរុបសម្រាប់5ឆ្នាំនោះគឺមានចំនួន20,000
2និងលើកទី3បាទមានតែ3ប្រទេសទេប៉ុន្តែការប្រជុំលើកទី4ខាងមុខនេះអង្គការ URC បាទអញ្ជើញភាគីឡាវចូលរួមដែរហើយថ្ងៃទី17ខែកញ្ញាឆ្នាំ2013សមាជិកអង្គប្រជុំនឹងធ្វើទស្សនកិច្ចដកស្រង់បទពិសោធន៍នៅសងខាងព្រំដែនខេត្តប៉ៃលិននិងចុះពិនិត្យសកម្មភាពគ្រុនចាញ់កម្ពុជានៅក្នុងស្រុកសំឡូតរបាយការណ៍ក៏បានបង្ហាញថានេះគឺជាលើកទី1ហើយដែលការប្រជុំបញ្ចូលឲ្យមានការពិនិត្យរៀនសូត្របទពិសោធន៍ជាក់ស្ដែងដល់ទីតាំងការងារដោយកម្ពុជាមានបទពិសោធន៍ល្អលោកវិជ្ជាបណ្ឌិតនិងមន្ត្រីមជ្ឈមណ្ឌលជាតិប្រយុទ្ធនឹងជំងឺគ្រុនចាញ់បារាសេដ្ឋសាស្ត្រនិងបណ្ដោះសាសន៍ផ្សេងទៀតនឹងពួកគឺពុំអាចសុំការទំនាក់ទំនងអត្ថាធិប្បាយបន្ថែមបានទេហើយបើយោងតាមរបាយការណ៍របស់លោកវិជ្ជាបណ្ឌិតចមេនជួរក៏បានឲ្យដឹងថាក្នុង7ខែដើមឆ្នាំ2013នេះចំនួនអ្នកបាត់បង់ជីវិតដោយសារតែជំងឺគ្រុនចាញ់គឺមានត្រឹមតែ6អ្នកគឺថយចុះ 80% បើយើងប្រៀបធៀបរយៈពេលដូចគ្នានៃឆ្នាំ2012ដែលមានរហូតដល់ទៅ30អ្នកឯណោះហើយនៅក្នុង7ខែឆ្នាំ2013ចំនួនករណីគ្រុនចាញ់ដែលព្យាបាលនៅមន្ទីរពេទ្យរដ្ឋឬក៏មណ្ឌលសុខភាពរដ្ឋឬក៏ភ្នាក់ងារស្ម័គ្រចិត្តភូមិនោះគឺមានចំនួន 21,656 ករណីគឺថយចុះ 50% បើយើងប្រៀបធៀបរយៈពេលដូចគ្នាឆ្នាំ2012ដែលមានចំនួនរហូតដល់ទៅ 43,165 ករណីឯណោះហើយលោកវិជ្ជាបណ្ឌិតក៏ធ្លាប់បានមានប្រសាសន៍កាលពីថ្មីៗនេះថាកត្តាចម្បងដែលឲ្យមានការបាត់បង់ជីវិតដោយសារតែជំងឺគ្រុនចាញ់មានការថយចុះនោះគឺដោយសារតែប្រជាពលរដ្ឋមានការយល់ដឹងច្រើនបាទបន្ទាប់ពីអន្តរាគមផ្សព្វផ្សាយនិងចលនានៅតាមសហគមន៍រួចមកអន្តរាគមផ្សព្វផ្សាយហ្នឹងកើតដោយសារមានការចូលរួមពីវិស័យផ្សេងផ្សេងពិសេសអាជ្ញាធរមូលដ្ឋានដោយសារសម្ដេចអគ្គមហាសេនាបតីដែលចូលស្ថានរូបគាំទ្រផែនការហ្នឹងព្រួយផ្ដើមដល់ផ្ទាល់ដល់អញ្ចឹងទៅមន្ត្រីនៅតាមខេត្តហ្នឹងគាត់ក៏ប្រឹងតាមនឹងដែរបាទហើយនេះជាការគ្រប់គ្រងនយោបាយមួយសំខាន់ណាស់បាទលើសពីនៅត្រង់ហ្នឹងបាទហើយដល់អញ្ចឹងសូម្បីតែបណ្ដាញព័ត៌មានកសែតវិទ្យុទូរទស្សន៍ហ្នឹងឃើញការងារហ្នឹងក៏យកជាការសំខាន់ហើយដូចខ្ញុំជំរាបហ្នឹងថាកលឹះដែលបន្ថយការស្លាប់គឺមិនអាចដឹងថាក្តាស់ខ្លួនបើក្តៅនៅតំបន់កូនចាញ់ឬទៅមកពីតំបន់កូនចាញ់ត្រូវធ្វើអីទៅណាបាទហើយយើងជូនព័ត៌មានគាត់ហើយតោះតែយើងមានសម្ភារៈមានជួបឲ្យគាត់ថាប្រាប់គាត់ថាឲ្យទៅណាបើន័យថាគាត់មកឲ្យទៅយើងប្រាប់គាត់ថាឲ្យទៅភ្នាក់ងារស្ម័គ្រចិត្តយើងផ្គត់ផ្គង់ដល់ភ្នាក់ងារស្ម័គ្រចិត្តផ្គត់ផ្គង់ប្រដាប់ជួសឈាមផ្គត់ផ្គង់ឆ្នាំអត់ដែលដាច់ស្តុកទេបាទវាផ្គុំគ្នាជាមួយការងាររបស់រដ្ឋាភិបាលណាគុំជាមួយនឹងប្រជាជនខ្លួនឯងបាទនេះជាកត្តាសំខាន់បាទមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាធ្លាប់បានប្រកាសថារាជរដ្ឋាភិបាលកម្ពុជានឹងបដិញ្ញាសហការជាមួយនឹងដៃគូអភិវឌ្ឍទាំងក្នុងនិងក្រៅប្រទេសដើម្បីលុបបំបាត់ជំងឺគ្រុនចាញ់នៅកម្ពុជាត្រឹមឆ្នាំ2025ហើយប្រទេសកម្ពុជានឹងគឺបានបើកយុទ្ធនាការចែកមុងជ្រលក់ថ្នាំចំនួន 2,700,000 មុងជូនដល់ប្រជាពលរដ្ឋដែលប្រឈមនឹងជំងឺគ្រុនចាញ់នៅក្នុងខេត្តចំនួន20នៅទូទាំងប្រទេសកាលពីខែវិច្ឆិកាឆ្នាំ2011កន្លងទៅ